តន់ដៃតន់ជើងដើរអីក៏អត់រួចឡើងឈរញល់តែជើងហ្នឹងណា អូ ទន់ដៃទន់ជើងហ្មង ចា វិញលក្ខណៈទន់សរសៃយើងអត់សូវមានកម្លាំង ចា អត់កម្លាំង អត់មានកម្លាំង ក៏បានហូបថ្នាំហ្នឹងក៏បានគ្រាន់បើ បានគ្រាន់បើ ចា តែពីមុនមកមកយាយដើរអីពិបាកធ្វើចលនា អត់ យ៉ាងម៉េចដែរ ដើរអត់រួចមកដើរឡើងដើរលុតជង្គង់មកញល់តែជើងហ្នឹងណា អូ អញ្ចឹងទុនសរសៃឡើងលើផ្ទះអីយ៉ាងម៉េចដែរមកយាយ មកយាយឡើង ឡើងលើផ្ទះហើយឡើងស្រួល បានកូនគេជួយទប់បន្តិចបន្តិចហើយឥឡូវ កាលមុនអត់នៅលើផ្ទះ អូ ចុះមកក្រោមអត់កើតទេ អត់ បាទ អត់ កូនគេយកទៅបំពេញអញ្ចឹងទៅគេគឺសោឆ្នាំហ្នឹងផ្សាយសួរតិចបឡើយហើយ បាទមកយាយ បាទ ហូបអស់4ប្រអប់ហើយ 4ប្រអប់ហើយ ចា បាទ ឥឡូវយក4ប្រអប់ទៀតហើយ 4ប្រអប់ទៀតហើយ ចា ហើយកន្លងមកនេះអាការៈមកយាយទាំងអស់នឹងធ្វើទុកមកយាយរយៈពេលប្រហែលជាប្រហែលខែប្រហែលឆ្នាំដែរដែរមកយាយ ពី2 3ឆ្នាំហើយណោះ 2 3ឆ្នាំហើយ ចា អូ 3ឆ្នាំហើយ អញ្ចឹងធ្វើទុកខ្លាំងជាងគេទៅលើអាការៈត្រង់ណាខ្លាំងជាងគេដែរមកយាយ វាដូចតែសរសៃយើងវាតន់ទាំងអស់ហ្មងណា ទាំងអស់តែម្ដង ចា អង្គុយអង្គុយតែមិនស្រួលដួល